តោះមកលោកលោកស្រីអ្នកនាងកញ្ញាវិលមកកាន់នេតិព័រមីនថ្មីថ្មីពី Channel YouTube <coughs> Admin Standard ក៏ដូចជា Facebook Page Admin Standard នៅថ្ងៃនេះ Admin Standard មានជាអត្ថបទព័រមីនថ្មីដែលទាក់ទងទៅនឹងក្រុមបានបងឯកឧត្តមមៅអយុធលោកព្រាបសវ័តនៅតែចងចាំរឿងនេសាទក្រពើហើយក៏ឆ្លៀតចោលបនសອບចំនួនរហូតដល់តែង ប្រទេសជំនជាច្រើនបានដឹងហើយថាមួយរយៈពេលចុងក្រោយនេះជំងឺកូវីដ19បានវាយលុកខ្លាំងមិនថាប្រទេសមួយណាទេហើយយើងពិតជាមានការសោកស្ដាយជាច្រើនចំពោះដំណឹងពីមឆ្លមាញ់ដោយឯកឧត្តមមៃយុទ្ធរដ្ឋលេខាធិការក្រសួងបរិមានបានទទួលមរណភាពនៅថ្ងៃទី8មတ်ត្រីភខ្មែរសូវៀតហៅកាត់ថាប៉េរូស៊ីនៅវិលីមម៉ងប្រមាណឆ្នាំ6លង្ហិតថ្ងៃទី15ខែមេសា ឆ្នាំ2021នេះដោយសារតែជំងឺដល់កាយសាហាយគូវីដ19ឯកឧត្តមម៉ៅអយុទ្ធមានអាយុ75ឆ្នាំបានចូលមកមន្ទីរពេទ្យកម្ពុជាសវិតនៅថ្ងៃទី5ខែមេសាឆ្នាំ2021វេលាម៉ោង15:20នាទីជាមួយនឹងស្ថានភាពបាទហត់ដង្ហក់ខ្លាំងនៅលឺអ្នកជំងឺមានប្រវត្តិជំងឺទឹកនោមផ្អែមប្រចាំកាយដែលតម្រូវឲ្យគ្រូពេទ្យ ធ្វើការ ਸੰ គ្រោះដោយមានប្រើប្រាស់ម៉ាស៊ីនចំនួនដង្ហើមផងដែរដោយបានយកសំណាក់ធ្វើវិភាកជាលទ្ធផលបញ្ជាក់យ៉ាងច្បាស់លាស់ថាមានវិជ្ជមានជំងឺ Covid-19 ដែលការវិវត្តជំងឺពីមួយថ្ងៃទៅមួយថ្ងៃកាន់តែធ្ងន់ធ្ងរឡើងធ្ងន់ធ្ងរឡើងទោះជាក្រុមគ្រូពេទ្យបានខិតខំព្យាយាមតាមលក្ខណៈបច្ចេកទេសយ៉ាងណាក៏ដោយក៏ណែនជំងឺបានស្លាប់បាត់បង់ជីវិត នៅថ្ងៃទី15ខែមេសាឆ្នាំ2021នៅវេលាម៉ោង18:50នាទីនេះមកយោងតាមកញ្ញានៃ Facebook របស់លោកហេងឡុងបានឲ្យដឹងថាតារាចម្រៀងលោកព្រាបសវັດក្នុងក្រមគ្រូសាបានចូលរូមបាទបនសពឯកឧត្តមប្រតិជាម៉ៃអយុទ្ធចំនួន4លៀនរៀលដែលបានទទួលមរណភាពនៅថ្ងៃប្រហោះ4កើតខែពិសាឆ្នាំឆ្លូវ ព្រះរាជាពុទ្ធសករាជ2564ត្រូវនៅថ្ងៃទី15ខែមេសាឆ្នាំ2021ក្នុងជនមាយុ77ឆ្នាំដោយโรកគេពៀតអញ្ចឹងប្រិយមិត្តទាំងអស់គ្នាកម្ពុជាបានបាត់បង់ធនធានបាទដល់ល្អមួយទៀតហើយគឺឯកឧត្តមមៅអយុទ្ធដែលជាផលិតករដឹកនាំរឿងនេសាទក្រពើដែលមានកេរ្តិ៍ឈ្មោះល្បីល្បាញនៅកម្ពុជា អ៊ីចឹងតារាចម្រៀងលោកព្រះសវ័តនឹងក៏មានការដឹករលឹកអាឡោះអាឡៃក៏បានចូលរួមប៉ុនសពឯកឧត្តមមៃយុទ្ធនៅទឹកប្រាក់ចំនួន4លានរៀលបាទអញ្ចឹងតាក់ទងទៅនឹងរឿងរ៉ាវនេះសូមចូលរួមរំលែកទុកដល់ក្រុមគ្រូសារបស់ឯកឧត្តមមៃយុទ្ធដែលជាបានគេហៅថាវីរៈ អ្នកដឹកនាំរឿងហើយថាវីរៈផលិតករមួយរូបនៅកម្ពុជាដែលដឹកនាំរឿងនេសាទករពើឥឡូវនេះតេតតងទៅនឹងសាច់រឿងលោកព្រះសវ័តនិងឯកឧត្តមមាយុទ្ធយើងក៏សូមបញ្ចប់យើងងាកទៅមើលមួយសាច់រឿងទៀតដែលតេតតងទៅនឹងពួកគាត់ហៅពួកគាត់ហត់ខ្លាំងណាស់ម្ដងនេះអ្នកណារឹងស្ដាប់គ្នាមិនបានសូមដាក់ខ្លះទៅខំធ្វើចិត្តដាច់ព្រោះចង់ឲ្យប្រជាពលរដ្ឋសក្ស្ានទាំងអស់គ្នា រាជធានីភ្នំពេញកម្លាំងអន្តរាគមន៍ពិសេសរបស់អគ្គស្នងការដ្ឋានนครบาลជាតិនៅថ្ងៃទី20ខែមេសាឆ្នាំ2021នេះកាន់រំពត់ដល់ត្រួតពិនិត្យនិងណែនាំដល់ប្រជាពលរដ្ឋហាមមិនឲ្យចេញក្រៅផ្ទះថត់ក្នុងតំបន់ក្រហមនៃខណ្ឌមានជ័យដើម្បីទប់ស្កាត់ការឆ្លងរីករាលដាលនៃជំងឺ Covid-19 តំបន់ក្រហមរាជរដ្ឋាភិបាលបានកំណត់ថាជាតំបន់ដែលមានការឆ្លងរីករាលដាលធ្ងន់ធ្ងរ ໃນជំងឺ કોવિડ-19 ហើយត្រូវរដ្ឋបន្ទັ້ງការអនុវត្តវិធានការឲ្យបានមឹងម៉ាត់ជាទីបំផុតក្នុងនោះកម្លាំងសម័ន្តរការិច្ចនៅតាមបន្តអង្គវនាលហើយអង្គវនាលទៀតនឹងធ្វើការណែនាំឲ្យប្រជាពលរដ្ឋដែលរស់នៅតំបន់នេះដាច់ខាតមិនត្រូវចេញក្រៅផ្ទះនោះទេប្រសិនបើនៅតែរឹងតឹងមិនស្ដាប់តាមការណែនាំនឹងប្រារំពាត់វវ័យតែម្ដងហើយចាប់ដាក់រົດយន្តយកទៅធ្វើចតាល័យសា រយៈពេល14ថ្ងៃថែមទៀតផងយ៉ាងណាទៅមិញបើតាមសេចក្តីរីកាពីភ្នាក់ងារសារព័ត៌មាន Fresh News បានឲ្យដឹងថាមានប្រជាពលរដ្ឋច្រើនបានស្ដាប់តាមការណែនាំរបស់កម្លាំងសមត្ថកិច្ចឲ្យនៅមានប្រជាពលរដ្ឋតិចតួចតែប៉ុណ្ណោះដែលបន្តចេញក្រៅដោយពួកគាត់មានធុរៈបំទាន់ជាដើមអញ្ចឹងប្រិយមិត្តទាំងអស់គ្នាឥឡូវនេះបាទបលិសចាប់ផ្ដើមបាទ កាន់រំពាត់បាទជិះម៉ូតូមើលហើយប្រិយមិត្តណាបាទជិះម៉ូតូមើលហើយអញ្ចឹងតាកតងតឹងរឿងរ៉ាវនេះពួកគាត់ធ្វើនេះមិនមិនចង់ឲ្យយើងស្លាប់នោះទេបងប្អូនខ្ញុំយល់ថាពេលនេះបងប្អូនកំពុងតែជួបនៅຕົកលំបាក់ណាបងប្អូនខ្ញុំយល់ថាបងប្អូនកំពុងតែជួបនៅຕົកលំបាក់ដោយសារតែការខ្វះខាតនៅមកហូបអាហារណែត្រីសាច់អង្គរជាដើម តែយើងត្រូវតែខំមួតសង្កត់ចិត្តសិនរយៈពេលនេះបាទរយៈពេលដ៏ខ្លីនេះបើមិនយឺងមិនណេះទ្រាំលំបាករយៈពេលខ្លីទេយើងនឹងជួបហានិភ័យនៅក្នុងរយៈពេលដ៏វែងដល់បងប្អូនទាំងអស់គ្នាបាទខ្ញុំដឹងថាបងប្អូនកំពុងតែជួបទុកលំបាកហើយនៅក្នុងពេលនេះអ្នកបងប្អូននៅភូមិពេញនឹងខេត្តកណ្ដាលបាទអញ្ចឹងតើត້ອງតងទៅនឹងសាច់រឿងនេះយើងក៏សូមបញ្ចប់ឥឡូវយើងងាកទៅមើលបានមកសាច់រឿងទៀតដោយតទៅទេ ក្រសួងប្រកាសបន្ទាន់អ្នកធ្លាប់ចូលផ្សារបឹងទំប៉ុនបាទសូមតាមដានសុខភាពទាំងអស់គ្នាប្រយ័ត្នយោងតាមការបង្ហោះរបស់ Facebook Page អនុកម្មការស្ដារជ្រាវជំងឺ COVID-19 បានជួនដំណឹងបែបនេះថាសំពៈម៉ាស់រាសាកំលៀបឧស្សាហ៍លៀងដៃពេលចេញក្រៅនៅសំអង្គរវនីយដល់ប្រជាពលរដ្ឋដែលបានទៅកាន់ផ្សារបឹងទំប៉ុនដែលមានទីតាំងស្ថិតនៅផ្លូវ33 BT ក្រុមសំសាំកំសកុសលសង្កាត់បឹងទំពុនខណ្ឌមានជ័យនៅថ្ងៃទី13ខែមេសាឆ្នាំ2021មូលហេតុអ្នកជំងឺកូវីដ -19 បានទៅដើរផ្សារនៅទីតាំងខាងលើនេះសូមដាក់ខ្លួនដាច់ដោយឡែកនិងយកចិត្តទុកដាក់តាមដានសុខភាពរបស់ខ្លួនរយៈពេល14ថ្ងៃចាប់ពីថ្ងៃដែលអ្នកបានប៉ះពាល់ឬបានទៅទីកន្លែងមានហានិភ័យនេះសូមអរគុណ អញ្ចឹងបងប្អូនបាទផ្សារបឹងទំពុនណាបងប្អូនណាມັນជារឿងលេងសើចទេលេងលេងសើចទេប្រេមណាបាទនៅបឹងទំពុននេះអញ្ចឹងបងប្អូនដែលបានទៅផ្សារចាប់ពីថ្ងៃទី13មកនេះគឺតាមដានសុខភាពខ្លួនឯងដោយសារតែមានអ្នកជំងឺ Covid-19 ហ្នឹងបានទៅចូលផ្សារនឹងដែរណាបងប្អូនណាអញ្ចឹងឥឡូវនេះផ្សារបឹងទំពុននេះក៏ផ្អាកដែរប្រេមណាក៏បិទដែរបាទបិទផ្សារហើយ បានប្រកាសឲ្យពលរដ្ឋណាដែលបានធ្វើដំណើរទៅផ្សារបឹងតាប៉ុនហ្នឹងឲ្យតាមដានសុខភាពផងបានមិនមែនជារឿងលេងសើចទេវាអាចឆ្លងឬក៏មិនឆ្លងអាហ្នឹងស៊ីសងលើយើងតាមដានខ្លួនឯងដែរណាបងប្អូនណាអញ្ចឹងតេតងទៅនឹងអត្តប័ណ្ណព័ត៌មាននេះប្រិយមិត្តចូលរូមខមមិនបានលើកទឹកចិត្តដល់ក្រុមគ្រូ8ក៏ដូចជាកងកម្លាំងសមត្ថកិច្ចក៏ដូចជាបងប្អូនប្រជាពលរដ្ឋម្នាក់មួយផងជាចុងក្រោយអាដមីនស្តង់ដាសូមជម្រាបលាបាទ